ពិតជាករណីឃាតកម្មដ៏សាហាវដោយប្រពន្ធកាប់សម្លាប់ប្តីរួចរត់ទៅស្នងការដ្ឋានដើម្បីសារភាពប្រាប់សមត្ថកិច្ចខេត្តប៉ៃលិនដោយគេសង្ស័យថាជាករណីភ្លើងប្រច័ណ្ឌរហូតឈានដល់ប្រពន្ធទាញយកកាំបិតតាំងតោកាប់ប្រហារប្តីវ័យចំណាស់បណ្ដាលស្លាប់បាត់បង់អាយុជីវិតនៅលើគ្រែខណៈពេលជន់រងគ្រោះជាប្តីត្រឡប់មកពីចូលរួមខួបកំណើតកូនរបស់អ្នកភូមិវិញនិងស្រវឹងស្រាដេកលង់លក់មិនដឹងខ្លួនក្រោយពេលកាប់ប្រហារប្តីរួចស្ត្រីជាប្រពន្ធបានជិះម៉ូតូទៅសារភាពនៅស្នងការនគរបាលខេត្តកាលពីវេលាម៉ោងប្រហែល 3:30 នាទីឈានចូលថ្ងៃទី5ខែកញ្ញាឆ្នាំ2023ហើយហេតុការណ៍ស្ត្រីជាប្រពន្ធកាប់ប្រហារទៅលើប្តីវ័យចំណាស់បណ្ដាលស្លាប់នៅក្នុងថ្លុកឈាមនេះបានកើតឡើងនៅក្នុងភូមិវត្តសង្កាត់ប៉ៃលិនក្រុងប៉ៃលិននិងខេត្តប៉ៃលិនហើយតាមប្រភពព័ត៌មានពីសមត្ថកិច្ចនគរបាលបានប្រាប់ឲ្យដឹងថាជនរងគ្រោះជាប្តីមានឈ្មោះសេងគឹមជេងអាយុ70ឆ្នាំមានស្នាមរបួសក្បាលផុងលលាចំណែកជនដៃដល់ជាប្រពន្ធមានឈ្មោះជេងចន្ទាអាយុ48ឆ្នាំដោយមានមុខរបរលក់ដូរហើយបើតាមប្រភពរដាលបានប្រាប់ដឹងបន្តទៀតថានៅមុនពេលឈានដល់ការកាប់ប្រហារទៅលើបរោះវ័យចំណាស់ជាប្តីខាងលើនេះគឺទាំងពីរអ្នកប្តីប្រពន្ធតែងតែឈ្លោះទាស់តែងប្រកែកគ្នាជារឿយៗពូលគឺចាប់តាំងតែកូនទាំង3នាក់របស់ពូគាត់នៅតូចតូចមកម្លេះដោយអ្នកភូមិគិតថាវាជារឿងធម្មតាព្រោះគ្រាន់តែឆ្លោះរួចក៏ត្រូវគ្នាវិញតាមទម្លាប់របស់ពូគាត់តែនៅមុនពេលកាត់ហេតុជន់រងគ្រោះជាប្តីបានទៅចូលរួមកម្មវិធីខួបកំណើតកូនរបស់មិត្តភ័ក្តិនៅក្នុងភូមិលុះពេលត្រឡប់មកវិញស្រាប់តែមានការឆ្លោះប្រកែកគ្នាយ៉ាងខ្លាំងរវាងប្តីនិងប្រពន្ធដោយចាប់តាំងពីយប់រហូតដល់ជិតភ្លឺស្រាប់តែប្រពន្ធកាប់ប្រហារប្តីបណ្ដាលឲ្យស្លាប់តែម្ដងហើយសមត្ថកិច្ចនគរបាលបានបញ្ជាក់ថាស្ត្រីជាប្រពន្ធបានទៅសារភាពនៅស្នងការដ្ឋាននគរបាលខេត្តប៉ៃលិនដោយបញ្ជាក់ថាខ្លួនបានសម្លាប់ប្តីផ្ទាល់ដៃមែនព្រោះរស់នៅមិនចុះសម្រុងនឹងគ្នាប្តីរបស់ខ្លួនតែងតែលួចមានស្រីជាញឹកញាប់ដែលធ្វើឲ្យគាត់ទ្រាំលែងបាននិងមានការឈឺចុកចាប់ក្នុងទ្រូងលូទ្រាំលែងបានក៏កាប់ប្រហារបណ្ដាលឲ្យស្លាប់តែម្ដងក្រោយពីធ្វើកសោបច្ច័យរួចនៅកបាលបានសន្និដ្ឋានថាសពជនរងគ្រោះបានស្លាប់ដោយសារការកាប់ប្រហារជាច្រើនកំបិតបណ្ដាលឲ្យស្លាប់នៅក្នុងបន្ទប់ដេកពិតប្រកបមែនហើយបច្ចុប្បន្នជនសង្ស័យជាប្រពន្ធត្រូវបាននៅកបាលចាប់ឃាត់ខ្លួននៅស្នងការដ្ឋាននគរបាលខេត្តប៉ៃលិនចំណាយសពជនរងគ្រោះជាប្តីត្រូវសមត្ថកិច្ចប្រគល់ជូនសាច់ញាតិយកទៅធ្វើបុណ្យតាមប្រពៃណី